ជំរាបសួរសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះមុខម្ហូបថ្ងៃនេះរៀងពិសេសតែចេញមកដល់គឺចិញ្ច្រាំសាច់ត្រីដែលត្រីថ្ងៃនេះគឺយើងបានត្រីឌៀបមុននឹងចិញ្ច្រាំគឺយើងប្រកាសថាបានដកឆ្អឹងចេញអស់សាច់ត្រីដែលយើងយកមកចិញ្ច្រាំហ្នឹងគឺយើងភ្លើយវាយកតែសាច់ទេបើត្រង់កន្លែងណាដែលមានឆ្អឹងគឺយើងកាត់វាចេញដកវាចេញសិនមុនពេលដែលចិញ្ច្រាំព្រោះពេលដែលយើងយកទៅឆាយកទៅធ្វើម្ហូបគឺយើងញ៉ាំទាំងអស់យើងកុំឲ្យមានឆ្អឹងនៅជាប់ជាមួយនឹងសាច់ត្រីដែលធ្វើឲ្យមានការពិបាកក្នុងការញ៉ាំត្រីឌៀបគឺជាត្រីដែលពេញនិយមណាស់នៅក្នុងស្រុកខ្មែរយើងមិនត្រឹមតែមានរសជាតិឈ្ងុយឆ្ងាញ់ប៉ុណ្ណោះទេវាក៏មានអត្ថប្រយោជន៍ច្រើនដែរជាពិសេសនោះគឺជំនួយខួរក្បាលតែម្ដងសាច់ត្រីពោពេញទៅដោយជាតិខ្លាញ់ Omega 3 ដែលត្រូវបានគេស្គាល់ថាមានអត្ថប្រយោជន៍ខ្លាំងណាស់ទៅដល់សរីរាង្គនៅក្នុងខ្លួនវានឹងស្រោបសរសៃប្រសាទដោយជាតិខ្លាញ់ល្អដើម្បីធ្វើចលនាបានយ៉ាងងាយស្រួលទៅកាន់ខួរក្បាលហើយក៏ផ្ដល់ជាអុកស៊ីសែនជាច្រើនទៅកាន់ខួរក្បាលផងដែរមុខម្ហូបមួយមុខនេះរៀងចំណាយពេលយូរបន្តិចដោយសារតែយើងត្រូវការចិញ្ច្រាំសាច់ត្រីឲ្យរាងម៉ត់យើងអាចជ្រើសរើសយកបន្លែណាមួយក៏បានតាមការចូលចិត្តថ្ងៃនេះខ្ញុំជ្រើសរើសយកផ្កាស្នោយកមកឆាជាមួយនៅតាមបណ្ដាខេត្តមួយចំនួនអាចប្រហែលជាមិនដែលធ្វើម្ហូបមួយមុខនេះឡើយផ្កាស្នោពិតជាមានអត្ថប្រយោជន៍ខ្លាំងណាស់វាអាចជួយទប់ស្កាត់ការពារជំងឺមហារីកជំនួយភ្នែកបណ្ដេញជាតិពុលជំនួយឆ្អឹងជួយសម្រកខ្លាញ់ផងដែរផ្កាស្នោអាចយកទៅធ្វើជាម្ហូបអាហារច្រើនមុខណាស់ធ្វើជានលក់ក៏បានធ្វើជ្រក់ផ្កាស្នោក៏បានយកមកធ្វើជានំផ្កាស្នោក៏បានចៀនជាមួយម្សៅក៏បានយកមកចៀនជាមួយនឹងពងទាក៏បានហើយវិធីធ្វើឆាផ្កាស្នោជាមួយនឹងសាច់ត្រីនេះងាយជាដំបូងយើងត្រូវបូតលាងទឹកសម្អាតឲ្យបានស្អាតជាមុនសិនដាក់ក្នុងកូនកញ្ច្រែងដើម្បីឲ្យវាស្រស់ទឹកដាក់ខ្ទះឲ្យក្តៅដាក់ប្រេងចូលបន្ទាប់មកដាក់ខ្ទឹមសត្រូវកូរខ្ទឹមចុះឡើងដើម្បីឲ្យខ្ទឹមក្រហមល្អយើងត្រូវកូរវាទៅមករហូតទាល់តែខ្ទឹមក្រហមបានល្អបើកភ្លើងតិចការពារខ្លោចយើងត្រូវបន្តកូរវាទាល់តែរាងឆ្អិនទើបចាក់សាច់ត្រីរបស់យើងចូលសាច់ត្រីរបស់យើងត្រូវបានបែងចែកចេញជាពីរផ្នែកទី1គឺឆ្អឹងដែលយើងបានផ្លះយកសាច់វាចេញហើយនឹងសាច់ដែលយើងបានចិញ្ច្រាំឆ្អឹងដែលយើងបានផ្លះយកសាច់ចេញវានៅសាច់ខ្លះជាប់នឹងឆ្អឹងហ្នឹងដូច្នេះហើយយើងត្រូវយកមកឆាវាមុនដើម្បីឲ្យវាបានឆ្អិនល្អកាត់បន្ថយក្លិនឆ្អាបចេញពីត្រីផងដែរត្រង់នេះក៏ចង់បញ្ជាក់ដែរបានន័យថាយើងអត់ត្រូវដើរចោលទីតាំងរបស់យើងទេយើងត្រូវនៅឈរឲ្យជាប់កុំឲ្យខ្លោចកុំឲ្យឆៅហើយបន្ទាប់មកទៀតក៏យើងចាក់សាច់ត្រីដែលយើងបានចិញ្ច្រាំហ្នឹងចូលទៅកូរចូលគ្នាទៅវិញទៅមកធ្វើបែបនេះរហូតទាល់តែសាច់ត្រីរបស់យើងហ្នឹងឆ្អិនបានល្អភ្លើងរបស់យើងហ្នឹងកុំដាក់ក្តៅខ្លាំងពេកដាក់មធ្យមបានហើយកុំឲ្យខ្លោចខ្ទឹមល្អិតបន្ទាប់ពីសាច់ត្រីរបស់យើងបានឆ្អិនហើយយើងក៏ចាប់ផ្ដើមដាក់គ្រឿងទេសរបស់យើងអត់មានអីច្រើនលើសពីអ្វីដែលយើងធ្លាប់ធ្វើជាប្រចាំថ្ងៃទេមានដូចជាប្រេងខ្យងអំបិលប៊ីចេងទឹកត្រីនិងស្ករហើយគ្រឿងដែលយើងមិនអាចខ្វះបាននោះគឺម្រេចម៉ត់ម្រេចកំពតដែលយើងយកគ្រាប់វាយកមកបុកកិនឬក៏ក្លុកដោយខ្លួនឯងទុករហូតទាល់តែសាច់របស់យើងចូលជាមួយនឹងគ្រឿងបានល្អទុកសាច់ត្រីឲ្យបានឆ្អិនរៀងយូរបន្តិចដោយសារថាយើងការពារកុំឲ្យមានក្លិនឆ្អាបចេញពីត្រីកាលណាដែលយើងធ្វើឲ្យវារៀងក្រៀមកាត់បន្ថយក្លិនឆ្អាបញ៉ាំទៅគឺមានរសជាតិឈ្ងុយឆ្ងាញ់ចាក់ផ្កាស្នោចូលរួចកូរឲ្យសព្វរហូតទាល់តែផ្កាស្នោរបស់យើងនឹងទន់បានល្អបន្ទាប់មករោយម្រេចម៉ត់ពីលើជាការស្រេចយើងអាចដួសបាយមួយចានមកញ៉ាំបាន